上门解锁了啊！ យន្តតាមទិព្ធ ्ञ ាក់ងៀអវកាសជាតិចិនបាននឹងថាក្រុមអវកាសយានិកចិនបានបញ្ចប់បេសកកម្មជាលើកទី2ហើយបានវិលត្រឡប់ទៅកាន់ model Snoo របស់ស្ថានីយអវកាសវិញដោយសវត្ថិភាពទីភ ्ञ ាក់ងៀនេះបានប្រកាសថាការដើរលំហអាកាសទទួលបានជោគជ័យទាំងស្រុងបន្ទាប់ពីក្រុមអវកាសយានិកសិនជឺ12ដែលមានសមាជិកចំនួន3នាក់បានសម្របសម្រួលនិងបញ្ចប់រកិច្ចការដែលបានកំណត់ក្នុងអំឡុងពេល6ម៉ោងរបស់ពួកគេនៅខាងក្រៅ model Snoo រួមទាំងការដំណើរការកាមេរ៉ាទេសភាពដំណើរឧបករណ៍កម្ដៅនិង កំពុងឧបករព្ភពិសេសពិសេសផ្សេងទៀតសហគមន៍ឧបត្ថម្ភដីធនធានគីអភិវឌ្ឍចំណ្បတ်នឹងកសិកម្មដើម្បីកសិករនឹងអភិវឌ្ឍសេដ្ឋកិច្ចសង្គម អវកាសយានិកលោកនៀហៃសឹងបានបើកទ្វារម ოდ ែលស្នលធានហឺនៅម៉ោង8:38នាទីរួមជាមួយមិត្តរួមការងាររបស់លោកគឺលោកលាវព៉ាមីងបានចេញពីស្ថានីយអវកាសធានកងនៅវេលាម៉ោង10:12នាទីគណៈអវកាសយានិកម្នាក់ទៀតគឺលោកថាងហុងព៉បានឈ្នះនៅខាងក្នុងស្ថានីយដើម្បីសហការគ្នាបញ្ចប់បេសកកម្មនៅខាងក្រៅនេះបន្ទាប់ទៅចេញពីកាប៊ីនអវកាសយានិកបានដំឡើងកម្លាំងដាក់ជើងនិងវេទិកាធ្វើការពិសេសនៅលើដៃមេកានិចបន្ទាប់មកលោក has សង់បានឈរនៅលើដៃមេកានិចហើយដំណើរការឧបករណ៍កម្ដៅនិងបានពង្រីកទៅដល់កន្លែងប្រតិបត្តិការចំណែកលោកលាវព៉មីងក៏បានរើទៅកន្លែងប្រតិបត្តិការមួយទៀតដើម្បីសហការគ្នាក្នុងការដំណើរផ្នែកពីរផ្សេងទៀតបន្ទាប់មកអវកាសវិទ្យានិកទាំងពីរនោះបានធ្វើការរួមគ្នាលើកដម្បងរបស់ប្រទេសដោយជោគជ័យនៅថ្ងៃទី4ខែកក្កដាដោយធ្វើការរយៈពេល7ម៉ោងនៅខាងក្រៅស្ថានីយ៍ធានកុងក្នុងកន្លងជំនួយផែនដីក៏បញ្ជាក់ផងដែរថាអវកាសវិទ្យានិកទាំង3រូបត្រូវបានបញ្ជូនទៅ អបការដោយយិនសិនចៅ12នៅថ្ងៃទី17ខែមិថុនាហើយត្រូវបានគេរំពឹងថានឹងវិលត្រឡប់មកផែនដីវិញនៅពាក់កណ្ដាលខែកញ្ញានេះ